អរគុណដល់ប្រជាជនខ្មែររាប់លាននាក់ដែលតែងតែផ្ដល់ទំនុកចិត្តនិងជ្រើសយក ABA ជាដៃគូរៀងរហូតមកទើបធ្វើឲ្យ ABA នៅតែបន្តជាធនាគារនាំមុខគេនៅកម្ពុជាផ្អែកលើទ្រព្យសកម្មប្រាក់បញ្ញើអតិថិជនប្រាក់កម្ចីនិងប្រាក់ចំណេញសុទ្ធក្នុងឆ្នាំ2025ក្រៅពីបម្រើសេវាទំនើបឈានមុខ ABA ក៏បានចូលរួមយ៉ាងសកម្មក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិក្នុងនាមជាធនាគារបង់ពន្ធប្រចាំឆ្នាំច្រើនជាងគេបំផុតនៅក្នុងវិស័យហិរញ្ញវត្ថុកម្ពុជារួមទាំងបានបណ្ដុះជំនាញនិងផ្ដល់ការងារដល់បុគ្គលិកខ្មែរជាង10000នាក់ហេតុនេះហើយទើបប្រជាពលរដ្ឋខ្មែររាប់លាននាក់ជឿជាក់និងទុកចិត្តលើ ABA មិនថាតម្រូវការទូទាត់ប្រចាំថ្ងៃការទុកដាក់ប្រាក់សន្សំប្រាក់កម្ចីឬតម្រូវការពង្រីកអាជីវកម្ម ABA ជាដៃគូដ៏មានសុវត្ថិភាពជាទីទុកចិត្តនិងស្ថិរភាពសម្រាប់អ្នក។